រដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2017បានសម្រេចបង្កើតគណៈកម្មការថ្មីមួយទៀតដែលមានសមាជិកភាពចម្រុះដើម្បីបន្តយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់ទូទាំងប្រទេសគណៈកម្មការថ្មីមួយនេះបានបង្កើតឡើងបន្ទាប់ពីមើលឃើញថាបញ្ហាគ្រឿងញៀនកាន់តែមានសភាពស្មុគស្មាញនិងគួរឲ្យព្រួយបារម្ភសូមស្ដាប់ញៀនសុផល នៅក្នុងសេចក្តីសម្រេចមួយដែលចុះហត្ថលេខាដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃពុធគណៈកម្មការថ្មីមួយដែលមានឈ្មោះថាគណៈកម្មការចម្រុះប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់ត្រូវបានបញ្ចូលទៅដោយគ្រប់សមាជិកថ្នាក់ដឹកនាំកំពូលក្រសួងស្ថាប័ននានារបស់ប្រទេសលោកឧបនាយករដ្ឋមន្ត្រីកែកំយ៉ានប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនជាប្រធានគណៈកម្មការទទួលបន្ទុកផ្សព្វផ្សាយអប់
ដែលមានសមាជិកចូលរួមនិងរដ្ឋមន្ត្រីទទួលបន្ទុកដឹកនាំក្រសួងនានាដូចជាលោកចំប្រសិទ្ធលោកសុនចន្ទថុលលោកហឹមឆែមលោកហងជួនណារ៉ុនលោកខៀវកញ្ញរិទ្ធនិងរដ្ឋមន្ត្រីជាច្រើនរូបទៀត នៅក្នុងសេចក្តីសម្រេចដែលមានដើម្បីប្រការនេះក៏បានបង្កើតគណៈកម្មការនិងអនុគណៈកម្មការមួយចំនួនផងដែររួមមានគណៈកម្មការទទួលបន្ទុកអនុវត្តវិធានការរដ្ឋបាលគណៈកម្មការបង្ការទប់ស្កាត់និងបង្ក្រាបគ្រឿងញៀនខុសច្បាប់តាមច្រកគណៈកម្មការទទួលបន្ទុកសហប្រតិបត្តិការអន្តរជាតិអនុគណៈកម្មការទទួលបន្ទុកទប់ស្កាត់និងបង្ក្រាបគ្រឿងញៀនតាមអាកាសយានដ្ឋានអន្តរជាតិកំពុងផែអន្តរជាតិច្រកទ្វារព្រំដែនអន្តរជាតិនិងច្រកទ្វារព្រំដែ
ក្រសួងមហាផ្ទៃបង្ហាញថាយុទ្ធនាការប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី1នៅកម្ពុជាសមត្ថកិច្ចបង្ក្រាបបានចំនួន1140នាក់គាត់ខ្លួនជនសង្ស័យដែលជាអ្នកជួញដូរនិងប្រើប្រាស់គ្រឿងញៀនបានចំនួនជាង2770នាក់ លោកសខេងបញ្ជាឲ្យអាជ្ញាធរក្រុងភ្នំពេញបំបីសម្បុកគ្រឿងញៀនលើត្រពាំងឈូកឲ្យខណ្ឌតែបានលោករដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានថ្លែងយ៉ាងដូចនេះនៅក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលនៃយុទ្ធនាការបង្ក្រាបគ្រឿងញៀនលើកទី1ប្រចាំខែមករាឆ្នាំ2017នៅព្រឹកថ្ងៃប្រហ័សនេះនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃការបញ្ជាផ្ទាល់មាត់របស់លោកសខេងនេះធ្វើឡើងក្រោយពីតំបន់នៅក្នុងរាជធានីភ្នំពេញម
bằng cặp cưng nghiến nơi đầm bàn trập bèn chụp nị đài bàn tay cái nạc camera nít nơi mình toàn ai bằng bay sầm bọc cưng nghiến nơi trập bèn chụp bàn ở lại lục chuôn sơ văn non cà ri thanh phun bính bàn bên chẹt hà mua là hạt đá sầm bọc cưng nghiến trập bèn chụp nít bị bạc bằng cặp cứ để xa tay vì chị đầm bàn sầm năng anh thập tài tại giang ná lục thả nhà thô con phun bính nâng khát khom bằng cặp bắt làm cưng nghiến nơi khung đầm bàn nít từ tam cả bên chi ra lục sọt hình tại thế này sầm sập prasa ra ban lục chuôn sơ văn cái càng như này cứ đối xử lại cả hôm lúc bạn đứng nom trong cái rồi mà mình chẳng bánh hà bằng cặp như này như chỉ cần chọc bánh hà mình mến tại sao bạn nó có bán muối ai để nhờ bánh chọc cả nơi bật mực như này bạn thế chẳng thế nữa bánh hà được bèn chụp đi cứ cả lo máu cái dương bạn khất khóm hay dương bạn ăn hoạt chỉ phải chăm được cái càng như này còn tại sao nó phép cùng mà sao nó tí nút cứ dương hơi sao phải cứ chỉ xử lòng là thật tay đấy lâm bạc nâng cao cục rộng bạn này là chụp trẻ chơi, trẻ sắc hay nâng đại bởi tức dẫn được phía nào để vị thiên ca dương chọc ăn vót khơi thay chân là mớ tay tay lột cho hạt nông bằng nâng hay quả hình chán lùi chỗ tôi dương lông bê cả đời chẳng mang cái ca nghe đi dương nâng thật khóm ăn vót để nhờ phát xác bỏ xin mạch là hóm hay nông khăn lúc có chưa trẻ tha ai đọc áp bảo đi thương yêu lùng bính đã chia vào thiên làm chia cài của phép có đôi chia vào thiên ngàn cam ca từ phần đất đương nhiên để chia lùng bính lúc đương do ảnh xa được non là con cua được bao giờ là hóm nứng bằng ca chỉ dùng là ca mũi đồng bây vừa ca đọt sài đồng bòn được đang chụp này
ដែលថ្លែងនៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យជាតិគ្រប់គ្រងនាប្រតិថ្ងៃទី2ខែកុម្ភៈនេះនៅឯមជ្ឈមណ្ឌលសន្និបាតកោះពេជ្រលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងពីការចង់ឲ្យគោលនយោបាយពាណិជ្ជកម្មអន្តរជាតិ ដោយរដ្ឋមន្ត្រីទៅឆ្លៃបំភ្លឺនៅរដ្ឋសភាដរាបណាបពប្រឆាំងមិនចូលធ្វើការនៅក្នុងសភាព្រមមានលោកបណ្ឌិតមាសនេះឲ្យមានការប្រយ័ត្នប្រយែងចំពោះការវិភាគរបស់ខ្លួនលើកឡើងពីផែនការកប្រាំផងដែរដែលលោកអះអាងថាជាផែនការការពារជាតិទប់ស្កាត់ការវិលត្រឡប់មកវិញរបស់របបខ្មែរក្រហមដែលមានភាគីម្ខាងទៀតជាអ្នកចូលដៃជាមួយជំវិញបញ្ហាគណៈបកនយោបាយទូទៅវិញលោកនាយករដ្ឋមន្ត្រីចង់ឲ្យច្បាប់ស្តីពីបកនយោបាយយកលំនាំតាមច
tăng cường thành tiệt. Bên top pilo này là mình thấy hôm nay ban các pin mà xem ban cố bên chợ than nâng mình ăn nhạt ở rạp mình thấy bay rùa bờ bạc luôn chỗ từ bông phơi nơi sấp phía tam ca có anh chơi ở rạp đầm nang ri bạc để chăng lúc có pro tai cái nắp bạc mình chơi bờ chung sấp phía nơi thay đi rạp sấp phía ban chính sẽ đây bạc ca sầm rạp tạ chỉ bản đa sẵn nơi cả bên chốn sầm na có anh chơi ở rạp mình thấy ao từ bông phơi chấm phúc một cái nắp cam cài này này cái nắp cam cài này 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 rạp sấp phía đã đặt lòn đói cái nắp bạc sông cù chít ในทั้งไงตีปีกุมแผ่นนี้สิมะบานจุมเลียโปรรอดเจงปีลมเลยท่านในขนมขาดปริเวงดาวคลวนกำปงตายเปิดประตบัตกาดักกรอบใบเดนเซอร์ปีสังเกตตรงมุนเจียงปีรอยกิโลนี่ประตามลูกเฮงรัตนาอาแกนิยุไม่ใช่มันโดนกำจัดสกามะเพียบมิ่นกัมพูชีเชียประตบัตกาดักกรอบใบกรอยปีสิมะรกเคิร์นกรอบใบกิมีในขนมขาดสไปเรียงซึ่งเพรียจุนปัดดมิน บัตรตามลูกเฮโรตนาอาแกนอายุไม่ใช่มันโดนสกามะเพื่อกำจัดมินกัมพูชีในทั้งไงตีปีคากรมเพียนี้กรมมันไตรจะบอกซีมากบานถึงเลี้ยโปรรอดปีลมเลยท่านหนึ่งเฟือประตบัตกาบาสมอาดกรอบตมเลี้ยปีหยนหอกมุ้ยสัตว์นกบาลลมเลยท่านบอกประชีโปรรอดเนื้อภูมิสกขาสังกัดจึงตะกรองเปรย์เวงขัดเปรย์เวงกรอบผังเลยนี้มันแม่นเชียประเภทกรอบอาวุธกิมิเตอาแกนอายุกับท่านไม่ใช่มันโดนสกามะเพื่อกำจัดมินบานไอ้ดังเตี้ยท่าอารหุ่นหมดดอกปีนี้เกมเหมือนตอน
ហើយវាមានកម្លាំងផ្ទុះខ្លាំងដែលអាចបំផ្លាញគោលដៅឬទីតាំងអាគារធំៗរបស់សត្រូវបានយ៉ាងងាយក្នុងការដោះគ្រាប់នេះលោកហេងរតនាបញ្ជាក់ថាក្រុមមន្ត្រីរបស់ស៊ីម៉ាកបានប្រាប់អភិជនពលរដ្ឋដែលរស់នៅទីតាំងខាងលើចេញពីលំនៅឋានជាបណ្ដោះអាសន្នដើម្បីបង្ការហានិភ័យណាមួយកើតឡើងលោកបន្តថាប្រតិបត្តិការចុះដោះគ្រាប់នេះធ្វើឡើងក្រោយពីមានការរាយការណ៍ពីប្រជាពលរដ្ឋដែលរស់នៅក្នុងទីតាំងខាងលើសូមបញ្ជាក់ថា
ដែលបានផ្លើគ្នាដែរហើយបន្តពីរូបរួមគ្នាបានមិនដល់មួយសប្តាហ៍ផងមូលហេតុនៃការចែកផ្លើគ្នាដែរនេះត្រូវបានគណៈបកទាំងពីរពន្យល់ថាគឺដោយសារតែបកទាំងពីរមិនអាចអនុវត្តតាមកិច្ចព្រមព្រៀងដែលចុះហត្ថលេខារួមកាលពីថ្ងៃទី20 7មករាបានជុំវិញព័ត៌មាននេះលោកអ្នកនាងបានស្ដាប់កាន់តែលម្អិតនៅក្នុងនីតិភ្ញៀវប្រចាំថ្ងៃរបស់យើងនាពេលបន្តិចនេះ ជាងសំណាក់មកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដាននយោបាយរដ្ឋាភិបាលអង់គ្លេសនិងបោះពុំផ្សាយសិភើសរនៅថ្ងៃប្រហោះនេះគឺនៅមួយថ្ងៃក្រោយសភាបានបោះឆ្នោតអនុម័តច្បាប់ដែលអនុញ្ញាតឲ្យនាយករដ្ឋមន្ត្រីអង់គ្លេសចាប់ផ្ដើមនីតិវិធីចរចាដ៏អង់គ្លេសចេញពីសហភាពអឺរ៉ុបសិភើរបស់រដ្ឋាភិបាលអង់គ្លេសនិងនាយករដ្ឋមន្ត្រីថានការយុទ្ធសាស្ត្រដែលរដ្ឋាភិបាលនឹងប្រើដើម្បីចរចាជាមួយនឹង
បន្ទាប់ពីពិភាក្សាសួរដេញដាល់អស់ជាង15ម៉ោងសភាអង់គ្លេសនៅថ្ងៃម្សិលមិញបានបោះឆ្នោតអនុម័តសេចក្តីព្រៀងច្បាប់ដែលនឹងបើកផ្លូវអនុញ្ញាតឲ្យលោកស្រីនាយករដ្ឋមន្ត្រីទេរីសាមេចាប់ដើមនីតិវិធីចរចាដកអង់គ្លេសចេញពីសហភាពអឺរ៉ុបស្របទៅតាមមាត្រាទី50នៃសន្ធិសញ្ញាក្រុងលីស្បុន សមាជិកសភាអង់គ្លេសដើមឡើយចំនួន2%ធ្លាប់មានចំហប្រឆាំងមិនចង់ឲ្យអង់គ្លេសដើរចេញពីសហភាពអឺរ៉ុប ក៏ប៉ុន្តែនៅក្រៅការបោះឆ្នោតថ្ងៃម្សិលមិញសមាជិកសភាជាច្រើនទទួលស្គាល់ថាគេមិនអាចដើរបកក្រោយហើយនឹងប្រឆាំងការសម្រេចចិត្តរបស់ប្រជាជនអង់គ្លេសដែលបានបោះឆ្នោតទាមទារឲ្យអង់គ្លេសចេញពីសហភាពអឺរ៉ុបនៅក្នុងអំឡុងបោះឆ្នោតប្រជាមតិនោះដែររដ្ឋាភិបាលអង់គ្លេសអស់មានរនាំងបាំងនៅក្រៅភ្លើងខៀវរបស់រដ្ឋសភាដែលធ្លាប់បានដាក់ពាក្យទៅតុលាការកំពូលទាមទារឲ្យលោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេសត្រ
sốt chất thua tam ca sản ra cho bọn tà là ca công phú, hào những bàn sân nhà phong đá bọc bông dự phơ xó nơi thông ngay bà hóa này. Tam nét nông biệt bọn dự ra mặt tây ân lê dự phơ xó đại kỳ công phú tình tinh rung trăm dạng ảnh tia xá, nâng riêng đọc bị phai nạ ca dự tật xác xâm khăn đại rọt thạp bị bàn ân lê, nâng bà xâm rạp cho cha chứng môi xạp hiệp ở rộp. Sự phơ xó ở bọn rọt thạp bị bàn ân lê nâng minh dự phong đá, bị ca chạy chênh rộp ân lê bị tìm xa rùm ở bọn ở rộp. Dân nghiệp môn dịp bì xã hội rộn Americ nâng dư mến, nơi rồi xếp ngay bột tìm mùi công phẹt lục bà thiên nhiệt thập bạch đầy Americ Donald Trump, bàn thơ đâm nào từ mù lạ thàn dô thị Americ nâng nông tích cổ rộng đùa này ở rọt Delaware, nằm bây chú rung bì thi tự tuôn sắp tì hiên Americ mà nẹ. Đạt bàn bạch bong chì vật nâng nông bà tà bạch cao dô thị Americ, bà chăng ông cà phê vẹn nì dùm áo cài đà nâng nông bà tư dư mến. Tăng tại bì lăng căn đồng này dự phơ ca nâng nông thay tì mà phây mạng cà ra mốc, nì kì chì lợi tì mùi đồ lục Donald Trump, bàn chênh bình chí ai tì hiên Americ, bạc bà tập bạc ca rộng biếp ní, hay nì kì chì lợi tì mùi đà lục Trump bàn tự tùl sắp tì hiên Americ, sắp nơi bò rà tì. Tình tâm khí ní bạc bình chí rộng bà lục Trump, có công phung tại tự tùl rộng ca rì côn dàng chạc đáy, bì ông ca International Crisis Group, dừng nâng miên bắt ăn ra cung bì cực cân thê ra chung vinh bọt đầm ní, nâng nông nít tì bà tạc ăn ra chết bà chăm thay nì bèl bàn tay tiết ní. អគ្គលេខាធិការថ្មីរបស់អង្គការសហប្រជាជាតិលោកអង្ទូនីញូហ្គូទេរេសនៅថ្ងៃពុធម្សិលមិញបាននិយាយជាសាធារណៈទាមទារឲ្យលោកស្រីទាមទារឲ្យលោកប្រធានាធិបតីដូណាល់ត្រាំលុបចោលវិធានការប្រឆាំងអន្តោប្រវេសន៍ដែលកំពុងតែរារាំងមិនឲ្យជនភៀសខ្លួននិងប្រជាជនមកកាន់ប្រទេសសាសនាអ៊ីស្លាមចំនួន7ចូលទៅក្នុងទឹកដីអាមេរិកសម្រាប់ប្រធានអង្គការសហប្រជាជាតិវិធានការរបស់លោកដូណាល់ត្រាំគឺកំពុងតែរំលោភគោលការណ៍គ្រឹះរបស់មនុស្ស ជាងបុផាលំអិតព័ត៌មាននៅក្នុងសន្និសីទកាសែតនៅថ្ងៃម្សិលមិញអគ្គលេខាធិការថ្មីរបស់អង្គការសហប្រជាជាតិលោកអង់តូនីញូហ្គូទេសបានចេញមុខរិះគន់ខ្លាំងៗវិធានការរដ្ឋបន្ទឹងជន់អន្តោប្រវេសន៍របស់រដ្ឋបាលលោកដូណាល់ត្រាំសម្រាប់អគ្គលេខាធិការអង្គការសហប្រជាជាតិវិធានការរបស់លោកដូណាល់ត្រាំដែលកំពុងតែហាមឃាត់មិនឲ្យប្រជាជនមកពីប្រទេសអ៊ីស្លាមចូលទៅក្នុងទឹកដីអាមេរិកកំពុងតែរំលោភមូលដ្ឋានគ្រឹះ ដូច្នេះលោកបានពីនីវសមលោកដូណាល់ត្រាំដកចោលជាបន្ទាន់នៅក្រិតប្រឆាំងជនអន្តោប្រវេសន៍ការទទួលបន្ទុកជនភៀសខ្លួនគឺជាកាតព្វកិច្ចរបស់យើងនេះជាការរំលឹករបស់លោកអង់តូនីញូហ្គូទេសដែលធ្លាប់ធ្វើជាប្រធានឧត្តមស្នងការទទួលបន្ទុកជនភៀសខ្លួនរយៈពេល10ឆ្នាំមុននឹងចូលកាន់តំណែងជាអគ្គលេខាធិការអង្គការសហប្រជាជាតិនៅដើមឆ្នាំនេះតាមក្រឹត្យប្រធាននៃអធិបតីដែលធ្វើឡើងនៅក្នុងហេតផលសន្តិសុខជាតិ រដ្ឋាភិបាលអាមេរិកបានសម្រេចផ្អាកភ្ជួរនៅក្នុងរយៈពេល4ខែមិនអោយប្រជាជនមកពីប្រទេសកាន់សាសនាអ៊ីស្លាមចំនួន7ដូចជាអ៊ីរ៉ង់អ៊ីរ៉ាក់យេម៉ែនលីប៊ីសូម៉ាលីស៊ូដង់ហើយនិងស៊ីរីជាដើមនោះធ្វើដំណើរចូលទៅក្នុងទឹកដីអាមេរិកក្រឹត្យប្រធាននៃអាធិបតីអាមេរិកបានធ្វើផងដែរមិនទទួលជនភៀសខ្លួននៅក្នុងរយៈពេល3ខែនៅក្នុងពេលដែលជនជាតិស៊ីរីត្រូវបានហាមឃាត់មិនអោយចូលទៅក្នុងទឹកដីអាមេរិកដោយ
ប្រសិនជាគេបង្កើតវាឡើងនៅក្នុងគោលដៅទប់ស្កាត់មិនឲ្យក្រុមភេរវជនធ្វើដំណើរចូលទៅក្នុងទឹកដីអាមេរិក នេះជាការវិដំឡៃរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិដែលបានពន្យល់បន្ថែមថាពិភពលោកបច្ចុប្បន្នកំពុងប្រឈមទៅនឹងក្រុមភេរវជនដែលស្មុគស្មាញហើយនឹងឆ្លាតវៃបំផុតបើសិនជាក្រុមភេរវជនចង់វាប្រហារប្រទេសដូចជាអាមេរិកនោះពួកគេនឹងមិនប្រើលិខិតឆ្លងដែនរបស់ប្រទេសដែលអាមេរិកហាមឃាត់នោះទេពួកគេប្រកាសជាប្រើលិខិតឆ្លងដែនរបស់ប្រទេសអភិវឌ្ឍន៍ប្រទេសអ្នកមានឬក៏តាក់ទងប្រើមនុស្សដែលស្ថិតនៅរួចហើយនៅក្នុងទឹក
ប្រធានាធិបតីអាមេរិកដែលរិះគន់ស្ថាប័នអង្គការសហប្រជាជាតិថាគ្មានប្រយោជន៍នោះ
ដែលបានបញ្ជាក់ថាលោកបានប្រកាសរិះហើយពីចេតនារបស់លោកចង់កាត់បន្ថយប្រាក់ឧបត្ថម្ភរបស់អាមេរិកទៅមូលនិធិរបស់អង្គការសហប្រជាជាតិ ជាមជ្ឈមណ្ឌលអន្តរជាតិនយោបាយនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនហ្ស៊ូអាបេកំពុងតែពិចារណាបង្កើនការបញ្ជាទិញថាមពលពីអាមេរិកខណៈដែលលោកគ្រងនឹងជួបជាមួយនឹងលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំជប៉ុនកំពុងតែដាក់បញ្ចូលគ្នានៅកញ្ចប់ផែនការសម្រាប់ក្រុមហ៊ុនជប៉ុនទាំងអស់ដើម្បីវិនិយោគលើគម្រោងហេដ្ឋារចនាសម្ព័ន្ធនិងគម្រោងបង្កើតការងារនៅសហរដ្ឋអាមេរិកខណៈដែលមានដឹកនាំទាំងពីរនឹងជួបគ្ន
ដែលជប៉ុនត្រូវការធម្មពលដើម្បីបំពេញកបាលម៉ាស៊ីនសេដ្ឋកិច្ចរបស់ខ្លួនបកមហាសមគ្គីជាតិខ្មែរនិងគណៈបកយុវជនកម្ពុជាបានចែកផ្លូវគ្នាដែររៀងៗខ្លួនវិញហើយបន្ទាប់ពីរូបរួមគ្នាបានបណ្ដាលមួយសប្ដាហ៍ផងអមរជនាបានសម្ភាសន៍លោកញ៉ាំវ៉ាន់ថនប្រធានគណៈកម្មការប្រធានគណៈបកមហាសមគ្គីជាតិខ្មែរនិងលោកពេជ្រស្រស់ប្រធានបកយុវជនកម្ពុជាតាមទូរស័ព្ទស្ដីពីហេតុផលដែលធ្វើឲ្យកិច្ចព្រមព្រៀង រួមគ្នាទទួលបរាជ័យតាតនេះសូមជម្រាបដោយតទៅលោកញ៉ាំវ៉ាន់ថនសម្ព័ន្ធភាពរវាងគណៈបកមហាសាមគ្គីជាតិខ្មែរនិងគណៈបកយុវជនកម្ពុជាបានបិទបញ្ចប់ហើយបន្ទាប់ពីរួមគ្នាមិនដល់មួយសប្តាហ៍ផងមុននឹងជជែកដល់មូលហេតុនៃការបែកបាក់នេះខ្ញុំសូមជញ្ជួយលោករំលឹកជូនមិនអសារបន្តិចអំពីដើមហេតុដំបូងដែលធ្វើឲ្យលោកសម្រេចចិត្តរួមជាមួយនឹងគណៈបកយុវជនកម្ពុជាសូមជញ្ជួយចា៎បាទប្រវត្តិនៃដើមនៃកិច្ចព្
dương miền ca tu tu sạp đi càng quạt nâng thả trong trường ở miền ca rụp rôm hay bị thiệt xa kia ta ta nè miền trong nạp râm nập nông ca thuê chỉ bị thiên kết dụ ấy nâng á nâng và nóng có kết thả dương có mình toàn miền chọc sụp bộ lập hiệp ấy đáy có được làm việc thả nè quạt miền សភាពនឹងប្រៀបចំសុពលភាពនឹងសុពលភាពនឹងគឺនៅក្នុងច្បាប់ចរិយាអំពីគណៈបកយោបាយគឺជាការចុះបញ្ជីស្របច្បាប់ដែលមានសុពលភាពជាមួយនឹងក្រសួងមហាផ្ទៃដែលអាចចូលទៅប្រកួតប្រជែងក្នុងការបោះឆ្នោតបាននៅក្នុងពេលឆាប់ៗណាបាទដូច្នេះខ្ញុំក៏ស្នើសុំពេលវេលាបន្តិចនៅក្នុងថ្ងៃពីថ្ងៃដើម្បីប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍កណ្ដាលរបស់គណៈបក្សសាមគ្គីជាតិខ្មែរនឹង เตรียมนั่งเตยยืนก็ส่วนนอมเคลียร์ตั้งใจได้ให้ยมก็บานอ่างเตยยืนสกอตอะไรกอดก็ตกกะกราบเกลียไอ้ปีมนต์คือมนต์มาทายโยยมถวยสิครูสิประติจ่ายไอ้จังเตยกอดไปสกอตเลิกหลังส่วนไอ้จังให้ยมก็แบบขณะการเมืองการจังให้ปีลมนาประวัติจังเตยกอดคือทางนั่งประสันเชีย ตามกระติกาในการเปลี่ยนโยบายนั้นยืงประกาศทางสุขรวมประกวดประเจงในขนมการบอสนาคมประกาศประเทศปัตตานีประตูลพิษยืงโจรมประกวดประเจงการจังยืงกู้แต่ตาละบองโจรฟรีรำไปจะตัวบานสุโขลพิษนั้นเต้าก็ยืงเรียบจำเธอแต่โปร่งเปลี่ยนได้ยมจีเนียในเปลี่ยนในจุนไหนนะบางยมเปลี่ยนหายอักษรก็ไปจุนเต้าไอ้กวาด ให้วิจูนได้สมัครจับยืนตั้งสองทางแต่จงจับก็ยืนไม่เยอะทั้งไงโจสนั่งฉันหนึ่งเจ้าหัตถ์เลขาหนึ่งตาจะลุกเนี่ยมันทอดมันต่อปีเจ้าไปเปลี่ยนในทั้งไงที่มาเพื่อเปลี่ยนปีมกรานั้นมันต้อนบานมวยตัดตรวจบุญพ้องเกิดมาทำไทยนี้ขณะป่าแตงปีบานประกาศใจเพลย์คลีเวงฮาราวายจ้าเออคอยปีเจ้าหัตถ์เลขาให้คือเรียกในการปฏิบัติบางยืนคือวิอัด มีการลุ้นโดยในขนมไทยพร้อมเพียงยังนี่ก็บันก็สมรักจิตทางโยแต่ไทยตะบงขมมวยในยังยังมีไข่ชราได้ปัญไตก่อนทานในเพียบคลังสมรักจิตชราแต่มีบัญชนาสมปอนคุมหายเปียกยังเตรียมให้ที่มุนเมานั่นคือในตะไคร้ตะบงสืบในนั้นไข่กระดาษแต่จังเต้ก็มันแผลทางทางตะบงขมมันบักทางขณะตามหาสามกี ตัวเอกคือก็ประเทศกิตยุทธ์ใครพูดในขนมไทยพร้อมเพียงยุคก่อนท่านประเทศกิตยุทธ์นั้นคือเชื้อประเทศคณะกรรมการอาจารย์ไตรบาให้กวดชื่อเชื้อประเทศปะเชื้อประเทศคณะกรรมการนิยุเชื้อองค์การปฏิบัติมวยให้ทางอาจารย์ไตรคือเนี่ยกำหนด
ដោយជាមិនមែនជាបាក់មួយដែលយើងរួមគ្នាជាក្នុងរចនាសម្ព័ន្ធតែមួយណាអញ្ចឹងទៅថាវិការអីហ្នឹងក៏មិនមានតំណែងមួយដែរមានន័យថាជាគណៈនៃផ្សេងៗគ្នាអញ្ចឹងណាហើយយើងបែងចែកអញ្ចឹងគឺវាលំបាកហើយហ្នឹងគឺទីមួយសម្បងធំជាងគេមូលហេតុបាទទីពីរគឺក្នុងពេលជាមួយគ្នាហ្នឹងយើងក៏បានទទួលថាសារសម្ងាត់អញ្ចឹងណាថាអ្នកអាចនឹងមានអ្នកដែលនៅទីក្រោយខ្នងតើនៅសកម្មភាព ແນະການໂດຍຕຽງການໃນກະຽມົນໃນຄະນະປະມະຫາສັງຄີໄດ້ຫນັງໃຫ້ມາយើងບ້ານອັນນັ້ນໃຫ້យើងກໍແຕກຕອງទៅກອດລູກໄປສອນទៅປະກອດຕາມຕໍານະສາສັງງັດມາປີນາລູກຍາມມັນທອນຈ້າບາສານີ້ຄືຂ້ອຍແຫຼະປະພົບໂດຍສາແຕ່ຖະໜັດມັນຂ້ອຍໄດ້ຂ້ອຍຊ្លອບບານຊູບແນະນໍາໃຫ້ເກີດຈະຫນັກດຶກນ້ອມ ហើយទីទីទៀតតើការដែលខ្លួនខ្ញុំនិយាយមិនរឿងអាក្រក់បាទធ្វើបាបទុកម្នាក់តរិះឬក៏ដោះជាតិឬក៏ជាលិខិតអាសញ្ញាមួយអាក្រក់ដោះជាតិទេគាត់ថាតែពេលដែលក្រុមមួយចូលទៅមិនអាចធ្វើការមួយគ្នាបានយើងមានចិត្តចែកគ្នាឲ្យតែខ្លួនគ្នាតាមរយៈចិត្តឬក្លួនខ្ញុំឧទាហរណ៍រឿងអាការប្រពន្ធការប្តីប្រពន្ធអាច្បាប់អាជីវកម្មក៏មិនបង្ខំឲ្យអ្នកទាំងពីរអ្នកនឹងរួមនៅគ្នាមួយជុំតែបើសិនតែមានភាពពីណាមួយអស់ច
cầm sờ là thò mũi từ dương từ tuổi còn đại dương thì mình nó mạnh tay chút sầm râu khe bát nó sẽ là hay cò mũi thời dương nó bắt tục chặt kia rư co chàng mà chàng na chàng tay chấn với co ba sầm ba tha giờ mình chọc cái sầm dài nó sẽ hơi tra sức để đi điên luôn tới lúc ngày mình thắng không nên tạ con lúc bị gió không nên tạ một bị gió chấn thua tam sức ở bao nhiêu tiền từ mùi mùi kết cả bài bạc như này ở miền ấy bạc có thể bóc khi từ son kháng thì tôi tha ra chân ra tầm quan được bao lâu ngày một thân nơi khai cầm bông với nơi khai cà keo ở trong các ban tôi lục loạn tề ấy ra chân ra tầm quan được bao cái đại tại vì trước nơi khai cầm bông không mồm hơi lục ngày một thân các ban mà lục loạn này chứ cà chạy chơi như thế cà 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 chạy chơi thế này ở miền ba bò đào nhận ra mình đẹp đi bà cha lục bích ra lục nhà mình thon bàn cao với chùa bằng anh ra chiếc thang cao bảy bậc nghề lực nít chỉ cao bận cứ bắt đam chân pi cái nắp bám hà sam khi chiếc máy đòi mua là hai trăm khăn pi à lỡ chỉ pi mua là hai pi mười dân lục bích ra lục ở nhà mình thon anh thà ở đây chân là sầm pon nâng rộp biết thưa ca này cái nắp chân pi mình xây xì sừng bậc nghề đào chấm bô ca điệp cho mình này cái nắp nơi ta mua là than đài lục bích ra to nữa trong cái nắp chân pi bằng rừng mua là than riêng riêng luôn đặt nó lại pi nghề đài ca nó vẫn nít lục nhà mình thon thà vì mình miên รูปเพียบรวมคณีจีกระปะแต่มวยโลกประสาปัญจอยจังน่าชมพูการเลือกแล้วนี่จ้ะที่สุดหลบบอลโลกไงมันท้อนโลกบอลที่มันแตะทำได้สงสมช่วงเป็นจังใจเว้นการรวมคณีเทวลาในใครที่มาภัยกับฟังนี่เราหมดอะไรนี่จะมือโลกไงมันเข้าเราจะมาประจุมกลางนี่คอยการเราใช่ไหมจ้ะตอนที่จมคือใครตายหรือใครตายนึกย้อนก่อนเธอทำงานก่อนตอนมือหมดแขกมุมเราหมดอะไรนี่ช่วงก่อนนึกย้อนแขกมุมอันจังบางทีเรื่องระเบียบการนี่ต้องสมร้องมันต้องสมร้องคืออับจอนเมียนวิวัฒนาลงเต้แต่สายไฟยืงกรมแต่งตีนั่งอับจอนบ้านคือการรวมคือในเราตีในขณะของฟูลบางทีจอมยืงอับจอนบ้านจับตังบุกโกนาคือไอ้ชาวบ้านเราในเราตีบ่าอันจังการเลือกไล่ของมันลงเงินมันท้อนตู้นึงสะเพียดแก่ไปมันเต้เราทายยืงแต่งตีนี่อับจอนบ้านปัดกะรวมคือในเรื่องการดำเนินของฟูลออกบ้านสกอร์เคส่งไปแต่มูลในที่ในเราอันจังต้องคอยผมคือค่ะមានចំណងចំណាបែបនោះទេបាទចាលោកពេជ្រស្រស់ឥឡូវងាកមកជជែកពីមូលហេតុទី2លោកញ៉ែវ៉ាន់ថនបានសារភាពត្រង់ត្រង់ប្រាប់វិទ្យុបរិញ្ញអន្តរជាតិថាលោកមិនទុកចិត្តចំពោះចេតនារបស់គណៈបកយុវជនកម្ពុជាលោកញ៉ែវ៉ាន់ថនបានទទួលព័ត៌មានគួរឲ្យទុកចិត្តហើយលោកបារម្ភថាបកយុវជនកម្ពុជាមិនស្មោះត្រង់ចំពោះសម្បត្តិភាពដែលទើបតែចងភ្ជាប់គ្នាជាមួយនឹងគណៈបកមហាសាមគ្គីជាតិខ្មែរលោកពេជ្រស្រស់ឆ្លើយតបយ៉ាងម៉េចចំពោះភាពសង្ស័យនេះចាសង្ស័យតាមពិតទៅច្បាប់អត់មានបានហាមគោលណាមួយមិនអោយសង្ស័យទេណាអ្នកណាក៏មានចិត្តសង្ស័យដែរអ្នកណាក៏មានចិត្តដាក់សង្ស័យទៅលើជនណាមួយដែរប៉ុន្តែសូមអោយសង្ស័យនេះមានក្រមសីលធម៌បើសិនជាសង្ស័យខ្លាចនឹងការចោទប្រកាន់គឺវាអត់ចៅទេពីព្រោះយើងទៅនៅក្នុងសង្ស័យអត់ចេះដល់ចោទប្រកាន់អញ្ចឹងបើការសង្ស័យរបស់លោកញ៉ែមិនខនឈានទៅដល់ការបាក់បាក់អញ្ចឹងមានការលោកញ៉ែមិនខនអត់យល់ពីច្បាប់វិទ្យាហើយពីព្រោះការសង្ស័យអត់មានអីជាចក្រហេតុអោយមនុស្សម្នាក់បាក់ไปตามมาซื้อเงี้ยได้ไปจอดกับกันหรือก็เรื่องปัญหาหนึ่งบางทายจิตใจแบบว่าโดยเฉพาะเครื่องส่งของแห่งค่ะบางท่านเจอกดบ่ายองค์การสงสัยเฮ้ยกดมันตัวยาวกาบเว้ยเฮ้ยกดบ่ายเจ๊ยกดบ่ายไปเจ๊ยมาแตะทำมันตกเจ็บอันนั้นคือเรื่องบกพร่องทางช่วงต้องจมูกทาขณะตัดติดติดอ๋อแรงบานลูกซ้อมนึกเรียนโปรจะเฮ้ยยังอันนี้สงสัยเจ๊สงสัยตรงนึงเด็กมีอัดติดปูสำหรับในนโยบายในสกมาที่ได้คอนทางเจ๊បាទយើងមិនទុកចិត្តគ្នាហើយយើងតែឆ្លើយគ្នាទៅយើងដល់ចំណុចទីនេះហើយបើចេញមតិតាមក្រមសុរធរទៅកុំអោយវាប៉ះពាល់ទៅដល់គណៈបកហើយយើងបានតែឆ្លើយកុំអោយតែចំណងតាមគណៈបកចាស់ចេញគ្នាហើយយើងព្រមសុំអត់ទុកចិត្តទេអាចមកចឹងបាទលោកពេជ្រស្រស់ថាតើការបែកបាក់គ្នារវាងគណៈបកមហាសាមគ្គីជាតិខ្មែរនិងគណៈបកយុវជនកម្ពុជានៅពេលនេះផ្ដល់មេរៀនសំខាន់សំខាន់អ្វីខ្លះដល់រូបលោកចាស់ទីមួយផ្ដល់មេរៀនសំខាន់សម្រាប់ខ្ញុំដែលជានយោបាយចំនួនក្រោយអរខ្ញុំចេះកិត្តិចារណាគ្រប់ជ្រុងជ្រោយសិនមុននឹងប្រកាសធ្វើការងាររួមជាមួយគូណាមួយខាងអនាគតហើយទី2ជាបបិតតល្អបំផុតសម្រាប់យុវជនឲ្យចេះធ្វើការជាក្រុមមានន័យថាមុននឹងសម្រាប់ចាក់ក្រុមណាមួយយើងត្រូវមើលលក្ខណៈសម្បត្តិរបស់គេឲ្យច្បាស់ហើយមើលលក្ខណៈសម្បត្តិរបស់ខ្លួនឯងឲ្យច្បាស់ទើបទៅធ្វើការជាក្រុមបានជោគជ័យហើយខ្ញុំបាយបាក់ជាមួយលោកញ៉ែមន្តពេលនេះជាការបង្រៀនមួយដល់
តឡអសម្រាប់ពិធីសុខចេះរៀបចំខ្លួនធ្វើការជាក្រុមនៅថ្ងៃអនាគតទៅទៀតបាទចាអរគុណលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាដែលបានយល់ព្រមប្រោតបទសម្ភាសអវជិត្រានរាជធានីនេះជុំវិញការបែកបាក់គ្នារវាងគណៈបកមហាសាមគ្គីជាតិខ្មែរនិងគណៈបកយុវជនកម្ពុជាបន្តពីរួមរួមគ្នាបានមិនដល់មួយសប្តាហ៍ផងសូមជម្រាបពីចា កម្មវិធីនេះសហការឧបត្ថម្ភដោយអសតគីណាលគីណាលមួយសម្រាប់ការឈឺចុកចាប់មួយគីណាលអ៊ីបុយសម្រាប់ព្យាបាលឈឺចុកចាប់និងហាមខ្លាំងដូចជាហាមធ្មេញក្រិចចង្កេះនិងក្រិចកថាកាហ្វេជាភោជនីយដ្ឋានបម្រើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដែលគូពាណិជ្ជកម្មរបស់លោកអ្នក សិនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបានបង្ហាញភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិ ពីរ៉ាមីតទីភ្នាក់ងារបកប្រែនាំមកគេ សាកាវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាព សិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈ សិក្សានៅ CUS ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយានយេពីអាមេរិកហើយនឹងជេម៉ែនលោកដូណាល់ត្រាំកំពុងតែរងការរិះគន់ពីយុទ្ធសាស្ត្រប្រឆាំងអល់កៃដានៅយេម៉ែននេះជំនួយព័ត៌មាននេះយានមានបទអន្តរកម្មពីគុយគុនធារាជំរាបសួរគុនធារាសួស្តីសុផាន់គុនធារាតើប្រតិបត្តិការយោធាអាមេរិកប្រឆាំងអល់កៃដានៅយេម៉ែនបានធ្វើឡើងនៅពេលណាហើយនឹងមានគោលដៅអ្វីខ្លះ ស្ពាន់គឺនៅយប់ថ្ងៃសៅរ៍ទី29ខែត្រង់ចូលថ្ងៃអាទិត្យទី29នេះដែលកងកម្លាំងដ៏អាមេរិកបានបើកប្រតិបត្តិការវាយប្រហារលើទីតាំងមួយរបស់អង្គការអាកប៉ាដែលជាសាខារបស់អង្គការភេរវនិយមអាល់កៃដានៅក្នុងប្រទេសយេម៉ែនក្រសួងការពារជាតិអាមេរិកបានប្រាប់ឲ្យដឹងថាគោលដៅនៃប្រតិបត្តិការយោធាគឺដើម្បីរឹបអូសយកឯកសារនិងម៉ាស៊ីនកុំព្យូទ័ររបស់អាកប៉ាដែលមាន ຕົກຕະດອຍປໍລະມຽນລົມອັດລະອໍລະອໍຈີຈານແຕກຕອງໃນລັກສະນະສົມພັນຂອງສາຂາອັນກາຍດາຫນ່ວຍນີ້ໃນແຜນການບັງກໍພິລະກຳແດນອັກປາກົງໄດ້ຮຽບຈໍາເນື້ອເປດທາງຫມົກປະນະທານແນ່ໄດ້ບານຈຶ່ງບັນຊີຈົ່ງກ້າຍອໍກອງກະມອງດໍອາເມລິກັນບາກປະຕິບັດການນີ້ຫຼັງຄືຄຽນອໍນາກ້າຍປີໂລກປະທານໃນຕະໃດໄທດໍນາລ តែគេគួរបញ្ជាក់ថាគម្រោងផែនការវាយប្រហារមួយនេះត្រូវបានរៀបចំទុកតាំងពីជំនាន់លោកប្រធានាធិបតីអាមេរិកអូបាម៉ាមកម្ល៉េះម្យ៉ាងទៀតតាំងពីខែវិច្ឆិកាឆ្នាំ2002មកម្ល៉េះដែលអាមេរិក តែងបើកការវាយប្រហារលើអង្គការអាកប៉ាក្នុងប្រទេសយេម៉ែនពិសេសការវាយប្រហារផ្លូវអាកាសដោយប្រើយន្តហោះដ្រូនទន្ទឹមគ្នានេះប្រតិបត្តិការរបស់កងកម្លាំងដ៏អាមេរិកក៏ធ្លាប់មានដែរនាពេលកន្លងមកពិសេសក្នុងខែវិច្ឆិកានិងធ្នូឆ្នាំ2014ដើម្បីរំដោះចំណាប់ខ្មាំងអាសាផាន់ ចាបានចាំគុនធីរាចុះហេតុអ្វីបានជាការសម្រេចចិត្តរបស់លោកដូណាល់ត្រាំនេះពេលនេះបែរជាទទួលបានការរិះគន់ខ្លាំងម្ល៉េះ មុននឹងឆ្លើយសំណួរនេះសុផុនយើងគួរបញ្ជាក់ពីលទ្ធផលនៃយុទ្ធនាការវាប្រហារឬអង្គការអាកប៉ារបស់កងកម្លាំងដ៏អាមេរិកចំនួនសិនរហូតមកដល់ពេលនេះមានតួលេខខុសៗគ្នាជាច្រើនស្ដីពីចំនួនមនុស្សស្លាប់និងរងរបួសនៅក្នុងប្រតិបត្តិការរបស់កងកម្លាំងដ៏អាមេរិកនោះកំណត់សម្គាល់មួយទៀតប្រតិបត្តិការរបស់កងកម្លាំងដ៏អាមេរិកលើទឹកដីយេម៉ែនក៏មានជំនួយវាប្រហារពីទ័ពអាកាសអាមេរិកដែរមេបញ្ជាការកងទ័ព អាមេរិកប្រចាំតំបន់មជ្ឈមបូព៌ាបានប្រាប់ឲ្យដឹងថាការប្រើជំនួយទ័ពអាកាសក៏ដោយសារតែកងកម្លាំងដ៏អាមេរិកពិបាកទប់ទល់នឹងកម្លាំងរួមទាំងយុទ្ធសាស្ត្ររបស់ពួកជីហាតរបស់អង្គការអាកប៉ាក្រសួងការពារជាតិអាមេរិកបានប្រាប់ឲ្យដឹងថាប្រតិបត្តិការរបស់កងកម្លាំងដ៏អាមេរិកបានសម្លាប់ពួកជីហាតអាកប៉ាចំនួន14នាក់និងក៏មានស្លាប់ទាហានអាមេរិកម្នាក់ព្រមទាំងរបួសទាហានអាមេរិក3នាក់ផ្សេងទៀតប្រភពពីយេម៉ែនបានដឹងថា
ទាំងអង្គការអក្បាវិញគេមិនបានបញ្ជាក់ពីចំនួនសកម្មជនរបស់គេស្លាប់ទេតែបានផ្ដល់ទួលេខជាទូទៅថាមានមនុស្សស្លាប់ជិត 30នាក់មានស្ត្រីនិងកូនក្មេងតាមពិតទៅបញ្ហាសំខាន់គឺការស្លាប់ជនស៊ីវិលស្រូតត្រង់ពិសេសស្ត្រីនិងកូនក្មេងនៅក្នុងប្រតិបត្តិការរបស់កងកម្លាំងដូអាមេរិកកាំងពីដំបូងរដ្ឋបាលអាមេរិករបស់លោកដូណាល់ត្រាំបាន
ពីការស្លាប់ជនស៊ីវិលស្រោត្រង់មុននឹងចេញមុខទទួលសារភាពពេញមាត់នៅពេលនេះគឺការស្លាប់ជនស៊ីវិលនឹងទាហានអាមេរិកកាំងម្នាក់ពេលនេះឯងដែលលោកដូណាល់ត្រាំកំពុងទទួលរងការរិះគន់ខ្លាំងពេលនេះមានការលើកឡើងថាផែនការវាប្រហារលើអង្គការអគ្គបាលនៅយេម៉ែនជាផែនការរៀបចំតាំងពីយូររបស់លោកអូបាម៉ាមែនតែលោកដូណាល់ត្រាំគួរតែពិនិត្យមើលឡើងវិញមុននឹងចេញបញ្ជាឲ្យអនុវត្តនៅត្រង់ចំណុចនេះហើយស្រផាន់មានការរិះគន់លើលោកត្រាំថាមក
International Crisis Group ដូច្នេះតើអ្វីទៅជាការយល់ឃើញរបស់អង្គការឯករាជ្យដែលវិភាគចំនួននៅក្នុងលោកមួយនេះ ប្រព័ន្ធគឺតាមរយៈរបាយការណ៍មួយក្រោមចំណងជើងថាអាល់កៃដានៅយេម៉ែនចេញផ្សាយក្នុងថ្ងៃប្រហ័សនេះដែលអង្គការ International Crisis Group បានធ្វើការរិះគន់យ៉ាងចាស់ដៃលើលោកដូណាល់ត្រាំអង្គការឯករាជ្យមួយនេះបានយល់ឃើញថាលោកត្រាំបានចេញបញ្ជាដោយមិនបានស្គាល់ពីស្ថានភាពនិងប្រភពជម្លោះពិតនៅក្នុងប្រទេសយេម៉ែនឬ អាចនិយាយបែបម្យ៉ាងទៀតថាលោកត្រាំបានសម្រេចចិត្តដោយស្ដាប់តាមអ្នកផ្សេងនិងមិនបានពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយយោងតាម International Crisis Group អង្គការអក្បាដែលជាសាខារបស់អង្គការភេរវនិយមអាល់កៃដានៅយេម៉ែនគឺជាអង្គការមួយដែលកំពុងមានឥទ្ធិពលខ្លាំងរួមជាមួយនឹងអង្គការភេរវនិយមមួយទៀតគឺអង្គការរដ្ឋអ៊ីស្លាមអង្គការភេរវនិយមប្រជែងគ្នាទាំងពីរនេះបាននិងកំពុងដណ្ដើមគ្នាសោយរាជក្នុងទឹកដីយេម៉ែនចំពេលដែលស្ថានភាពនៅក្នុងប្រទេសនៅតំបន់ដើមបូព៌ាមួយនេះ កំពុងច្របូកច្របល់ខ្លាំងធ្លាក់ក្នុងវិបត្តិដណ្ដើមអំណាចគ្នារវាងកម្លាំងរដ្ឋាភិបាលគ្រប់គ្រងដោយកម្លាំងអារ៉ាប់ដឹកនាំដោយប្រទេសអារ៉ាប៊ីសាអូឌីតនិងកម្លាំងឧទ្ទាមស៊ីអ៊ីតហ៊ូទីសគ្រប់គ្រងដោយប្រទេសអ៊ីរ៉ង់អង្គការ International Crisis Group បានផ្ដល់អនុសាសន៍ឲ្យលោកដូណាល់ត្រាំថាដើម្បីអាចយកឈ្នះអង្គការភេរវនិយមអាក់បាឬមួយក៏អង្គការរដ្ឋអ៊ីស្លាមនៅយេម៉ែនបានគេត្រូវតែយល់ឲ្យបានច្បាស់ ពីឫសគល់នៃជម្លោះផ្ទៃក្នុងនៅយេម៉ែននិងស្វែងរកដំណោះស្រាយសមស្របទៅទួលបានយកទាំងអស់គ្នាពីគ្រប់ភាគីជម្លោះផ្ទៃក្នុងទាំងអស់នៅយេម៉ែនណាសប៉ុនអរគុណគុនខេរ៉ាសម្រាប់បទអន្តរកម្មនៃរាត្រីនេះ